មុនគាថាស្ដោះក្មេងយំយប់នមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំគណៈគុណចាស់គ្រប់អង្គជំរាបសួរដល់សាធុជនលោកពុកអ្នកម៉ែមីមីយាយតាទាំងក្នុងនិងក្រៅប្រទេសកំពុងទស្សនាវីដេអូនេះសូមធ្វើកិច្ចជំរាបសួរពីចម្ងាយដល់លោកគ្រូលោកគ្រូទាំងឡាយខ្ញុំមកកណាខ្ញុំបាទអឺតែងតែបង្ហាញនៅមុនបាលីខ្មែរយើងជាច្រើនហូរហែកន្លងមកថ្ងៃនេះខ្ញុំមកធ្វើតាមសំណូមពររបស់ញាតិយើងខមមិនច្រើនទាំងក្នុង YouTube ទាំងក្នុង Facebook គាត់ខមមិនសុំគេថាក្មេងយំយប់ទៀតកូនង៉ែតយំយប់ណាតាមពិតគេថានឹងខ្ញុំធ្វើម្ដងរួចហើយនៅក្នុង YouTube ដូចជា Facebook ដូចជាមានដែរតែខ្ញុំធ្វើនេះដូចជាពីមុនគេថាមួយមួយមេផ្សេងឥឡូវខ្ញុំបង្ហាញគេថាមួយមេទៀតមួយមេទៀតតកតងនឹងគេថាក្មេងយំយប់នេះក្មេងយំយប់នេះបញ្ជាក់ជូនសូត្របាត់លុះត្រាតែក្មេងនឹងវាយំមានអីប្រឡាចឬក៏ក្មេងនឹងយំអឺលក្ខណៈថាយល់សពមិនល្អឬក៏អីចឹងណាអឺដេកភ្ញាក់ដេកភ្ញាក់អញ្ចឹងទៅបើថាក្មេងយំជំទាលតលតលព្រឹកតលតលភ្លឺដោយសារវាកាចវាអញ្ចឹងខ្លួនវាសូនបាត់ទេទៀតហើយសូនបាត់ទេដោយសារដល់ព្យាយាមរកវិធីសាស្ត្រអាម៉េចយប់ឡើងព្យាយាមឲ្យវាឆាប់គេងឬក៏ឲ្យធ្វើម៉េចធ្វើម៉េចតាមក្បួនដែលអ្នកម្ដាយលោកឪពុកដែលតែងតែមើលថែកូននោះឲ្យគេងយប់ឲ្យដឹងថ្ងៃឲ្យដឹងយប់ឲ្យដឹងភ្លឺទៅតាមការយល់ឃើញសិក្សាតាមក្បួនវិជ្ជពេទ្យក្បួនពេទ្យណាអញ្ចឹងនេះគឺជាទម្លាប់របស់ក្មេងប៉ុន្តែបើក្មេងយំដោយសារមានអីបន្លាចមានតណាតណៃថ្ងៃឡើងជីកទៅក្រោមដើមឈើដើមអីណាអាណាតោងទាញឲ្យមើលមិនឃើញមកដល់ផ្ទះនៅលើបន្ទប់ទឹកនៅលើទូនៅលើធ្នើអីនៅអង្គុយញញថ្មិញដាក់ធ្វើឲ្យយំហ្នឹងណាហើយភ្នែកក្មេងតែងតែសម្លឹងទៅលើហើយយំអីហ្នឹងអាហ្នឹងគឺសូត្រទៅបាត់ទៀតណាសូត្រទៅបាត់មិនមែនបាត់ក្មេងទេសូត្រទៅបាត់យំអញ្ចឹងណាអញ្ចឹងសាធុជនអាចទៅសិក្សារៀនសូត្រជាមួយខ្ញុំកណាខ្ញុំបាទបាននៅក្នុងថ្ងៃនេះតកតនឹងគេថាការពីក្មេងយំយប់នេះហើយយើងដែលប្រើហ្នឹងសួរថាខ្ញុំមនុស្សធម្មតាអញ្ចឹងប្រើបានផលដែរអីបងប្អូនមាននៅផ្ទះបងប្អូនតែងតែមានជំនាញផ្ទះតែងតែមានគ្រូបាត់ជាយតែងតែមានគ្រូសនំសវ៉ាឬក៏អីអីមួយឯងជើងធូបជើងអីមួយឯងបងប្អូនអុជធូប5ដើមទៅថ្វាយបង្គំជាមួយនឹងកន្លែងនោះកន្លែងដែលបងប្អូនអុជធូបរាល់ថ្ងៃនោះបងប្អូនអុជធូបឲ្យបងប្អូននិយាយទៅខ្ញុំថ្ងៃនេះកូនខ្ញុំមានវិបត្តិអញ្ចេះកូនខ្ញុំយំអញ្ចេះមិនដឹងថាមានអីមួយបន្លាចប្រឡូអីអត់ទេអញ្ចឹងខ្ញុំសូមអុជធូបសច្ចានៅមុខជំនាញផ្ទះមុខអីអីចឹងមកខ្ញុំសូត្រនៅគាថារបស់ខ្មែរយើងដើម្បីឲ្យកូនខ្ញុំបានបាត់យំហើយកុំឲ្យមានអីមកបន្លាចឲ្យចេញពីគាថាអីចឹងទៅអញ្ចឹងសូត្រនេះសូមឲ្យគាថានេះមានអំណាចមានដេជះជាគាថាមានប្រសិទ្ធភាពមានសិលមានអានុភាពដោយអំណាចបុណ្យកុសលដែលខ្ញុំបានសាងសូមឲ្យប្រកបឲ្យមានប្រសិទ្ធភាពដូចជាក្តីប្រាថ្នាយើងសច្ចាអញ្ចឹងណាហើយចាំយើងសូត្រទៅតោះកុំឲ្យវែងឆ្ងាយខ្ញុំកណាខ្ញុំបាទទៅហើយតាក់ទងនឹងបងប្អូនចង់បានយ័ន្តទៅដាក់ផ្ទះបងប្អូនអាចជាវយ័ន្តបានគេលោថាកូនខ្ញុំទៅណាទៅដើរលេងនៅតំបន់នេះមួយចាំមកវិញដូចមិនស្រួលសោះមានស្អីតោងតាមបើយើងបងប្អូនមានយ័ន្តអីដាក់ក្នុងផ្ទះទៅចូលផ្ទះយើងអត់ចុះទេទៀតចូលផ្ទះយើងអត់ចុះទេដោយសារអីយ័ន្តមានឃុំក្រងការពីតកតនឹង100គុណតកតនឹងអមនុស្សខ្មោចព្រៃបិសាចណាដែលចង់តោងចង់ទាញចង់ចូលក្នុងផ្ទះយើងហ្នឹងចូលអត់បានในបរិវេណផ្ទះយើងហ្នឹងដោយសារយ័ន្តអានុភាពនៃយ័ន្តបាលីខ្មែររបស់យើងអញ្ចឹងយ័ន្តនេះខ្ញុំបញ្ចុះជាមួយនឹងប្រសិទ្ធិជាមួយនឹងប្រសង់រួចហើយប្រសង់លោកប្រសិទ្ធិរួចហើយខ្ញុំប្រសិទ្ធិហើយតាក់ទងទៅនឹងបញ្ចុះតាក់ទងនឹងមន្តអាគមបាលីអឋានការពារតាក់ទងទៅនឹងមហាអំណាចតាក់ទងទៅនឹង100គុណយើងប្រើបាន100គុណទៀនស្នេហ៍អីហ្នឹងអ្នករកស៊ីលក់ដូរក៏អាចយកទៅដាក់តាតូបដាក់គេអឋានបានដែរទៀតអញ្ចឹងណាបងប្អូនអាចតាក់ទងបានហើយអរគុណតោះយើងទៅចាប់ផ្ដើមសិក្សាមុនគាថារបស់យើងអរគុណដែលបងប្អូនដែលបាន share ចែករំលែកជាច្រើនហូរហែហើយឧបត្ថម្ភតាមរយៈគណនី ABA អ្នកដែលឧបត្ថម្ភពេលខ្លះគាត់បាញ់មកគាត់មានដាក់អក្សរដាក់អីជូនលោកគ្រូខ្ញុំឈ្មោះនេះឈ្មោះនោះចឹងទៅអ្នកខ្លះក៏អត់ចេះទេគាត់ចេះតែបាញ់មកញោមខ្លះឲ្យកូនបាញ់មក1រៀល2រៀលអីលោកគ្រូជួយថ្លៃបងថ្លៃផលិតវីដេអូឡើងអរគុណដែលបានផាត់បង្ហាញខ្ញុំចេះច្រើនណាស់អូញាតិញោមនៅពោធិ៍សាត់ទៀតច្រើននៅពោធិ៍សាត់ណា មិនមែនតែពោធិ៍សាត់ទេខេត្តណាផ្សេងផ្សេងក៏មានច្រើនដែរគាត់បាញ់មកហោហើយគាត់ថាគាត់រៀនតាមអ្វីដែលខ្ញុំបរៀនបង្ហាញហ្នឹងគាត់អនុវត្តប្រើប្រាស់គាត់មានអាសនៈមានអីត្រឹមត្រូវអញ្ចឹងគាត់អនុវត្តប្រើប្រាស់ល្អបានផលរបស់គាត់អូគាត់ត្រេកអរសម្បើមណាធ្វើអ្វីដែលគាត់ត្រូវការធ្វើអ្វីដែលប្រជាជនយើងត្រូវការគាត់សប្បាយចិត្តណាបងប្អូនគាត់ពេញចិត្តនៅអ្វីដែលយើងបង្ហាញជូនគាត់អញ្ចឹងនេះជាចំណេះដឹងមួយជាបុណ្យកុសលមួយដែរទៀតណាអញ្ចឹងអរគុណទៀតអរគុណច្រើនតោះឥឡូវយើងទៅចាប់ដើមសិក្សារៀនសូត្រនៅមុនគាថារបស់យើងតកតងទៅនឹងគាថាការពារក្មេងយំយប់ទាំងអស់គ្នាទៀតយើងចាប់ដើមរៀនទៅហើយរបៀបសូត្ររបៀបប្រើអញ្ចឹងខ្ញុំប្រាប់ខាងក្រោយបងប្អូនតាំងអ្នកមក3ចប់ផងទៀតណាតោះយើងចាប់ដើមមុនគាថាស្ដោះក្មេងយំយប់សព្ពេទេវីបិសាជេវៈសព្ពេភូតាបលាយន្តុសព្ពេបក្សាអមនុស្សាជេវៈសព្ពេភយាវិនសន្តុម្ដងទៀតសព្ពេទេវីបិសាជេវៈសព្ពេភូតាបលាយន្តុសព្ពេបក្សាអមនុស្សាជេវៈសព្ពេភយាវិនសន្តុម្ដងទៀតសព្ពេទេវីបិសាជេវៈសព្ពេភូតាបលាយន្តុសព្ពេបក្សាអមនុស្សាជេវៈសព្ពេភយាវិនសន្តុហើយចំពោះការប្រើប្រាស់បងប្អូនសូត្រ7ចប់7ចប់ទេ7ចប់សូត្រហើយយើងមានធូបមានអុចផងហើយអុចធូបប្រយ័ត្នផងក្រែលោធូបហ្នឹងវាហើយផ្សែងធ្វើឲ្យក្មេងហ្នឹងគាត់ទៅយំខ្លាំងដោយសារផ្សែងធូបអញ្ចឹងយើងប្រយ័ត្នប្រយែងទៅសូត្រហើយយើងផ្លុំទៀតផ្លុំពីក្បាលចុះមកចុងជើងផ្លុំក្បាលចុះមកចុងជើងមកចំនួន7ដងដូចគ្នាផ្លុំហ្នឹងណាហើយតកតនឹងក្មេងដែលយំអត់ដឹងមូលហេតុចេះបងប្អូនសូត្រសែបនឹងស្លឹកម្លូក៏បានស្លឹកម្លូហើយយកមកបូតយកមកជូតលើថ្ងាសលើអីយ៉ាងមកសូត្រផ្លុំសូត្រផ្លុំស្លឹកម្លូហើយយកមកជូតយ៉ាងមកក៏បាត់ដែរទៀតអត់អីទេលឿនទេប៉ុន្តែបើក្មេងដែលរឹងដែលយំដល់ម៉ោង12យំដល់5ព្រឹកអីហ្នឹងអាយំទៀងតតអាយំធម្មជាតិណាគាថាហ្នឹងប្រើបានផលដូចគ្នាគ្រាន់តែថាយូរបន្តិចទៀតហើយយើងមានរបៀបក្នុងការប្រើចាស់បុរាណលោកប្រើលោករកឲ្យរកស្រីកំមុំព្រហ្មចារីចំនួន2នាក់មិនមែនយកមកធ្វើអីទេយកអញ្ជើញគាត់2នាក់ហ្នឹងឲ្យមកឈរសងខាងផ្ទះយើងសងខាងហើយសូត្រយកបាយ6ពំនូតមានបាយបាយយើងពូតជាដុំចំនួន6ដុំចំនួន6ដុំហើយឲ្យបោះរំលងផ្ទះឧទាហរណ៍ផ្ទះយើងឲ្យបោះរំលងពីលើផ្ទះហ្នឹងទៅឲ្យបោះទៅមួយខាងទៅមួយខាងមកមួយខាងទៅមួយខាងអស់6មនុស្សហ្នឹងណាហើយឲ្យរៀបពែសែនតាក់តនឹងខ្មោចបាក់អង្សាបាក់អីហ្នឹងណាទៀតសែនពែនៅផ្លូវអំបែកសែនពែរៀបចំពែចាស់បុរាណលោកចេះរៀបហើយទៀតរៀបចំពែឲ្យទៅសែនពែអញ្ចឹងទៅបជិះបចោអញ្ចឹងទៅយើងថាអីអីយើងនិយាយអញ្ចឹងទៅតាមការយល់ឃើញរបស់យើងទៅអញ្ចឹងណាទៀតអានេះក្បួនបុរាណលោកប្រើទេទៀតខ្ញុំសិក្សាពីក្នុងសត្រាមកក្នុងសិភៅមកគឺមានការចងក្រងទុកបែបហ្នឹងក្បួនទុកបែបហ្នឹងទៀតនេះនៅតាមស្រុកស្រែចំការទីតំបន់មួយចំនួនចាស់បុរាណនៅតែនៅធ្វើអញ្ចឹងក្បួនហ្នឹងតែបើយើងក្មេងយើងយំយកធម្មតាទេដូចខ្ញុំនិយាយអញ្ចឹងតាក់ទងនឹងអីបន្លាចហ្នឹងយើងសូត្រធម្មតាហ្នឹងបើតែស្លឹកម្លូក៏បានដែរយើងស្លឹកម្លូអញ្ចឹងទៅក៏បានដែរហើយយើងមានគាថាមានយន់អីដាក់នៅផ្ទះឲ្យខ្លះទៅកុំឲ្យផ្ទះយើងទៅទេឡតមានតែរូបថតតាំងតំណែងតំណាងពេកយើងអ្នកជឿលើមន្តអាគមជឿលើមន្តស័យសាស្ត្របល័យខ្មែរយើងមានយន់មានអីទៅមួយពីរទៅក្នុងផ្ទះអញ្ចឹងណាប៉ុណ្ណេះឯងខ្ញុំកណ្ណាខ្ញុំបាទបញ្ចប់វីដេអូត្រឹមនេះចុះមិនវែងឆ្ងាយទេទៀតរៀងវែងដែរហើយសូមនមស្ការក្រាបថ្វាយបង្គំលានិងជម្រាបលា